ដើម្បីឲ្យសាធារណមតិជាតិនិងអន្តរជាតិបានយល់ច្បាស់អំពីបញ្ហាអធិបតេយ្យជាតិបូរណភាពទឹកដីនិងជាពិសេសបញ្ហាផែនទីដែលរាជរដ្ឋាភិបាលក៏ដូចជាគណៈកម្មការចម្រុះកិច្ចការព្រំដែនបាននឹងកំពុងយកមកប្រើប្រាស់ហើយក៏ជាការបញ្ជាក់នៅគោលជំហរជាផ្លូវការរបស់រាជរដ្ឋាភិបាលដើម្បីធ្វើការចរចានិងដោះស្រាយបញ្ហាព្រំដែនរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋសង្គមយុវវៀតណាមយើងសូមអានទាំងស្រុងនៅព្រឹទ្ធសារប្រកាសណាប្របសម្ដេចព្រះបរមនាថរមសេមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលមានខ្លឹមសារដូចតទៅព្រះរាជាសារប្រកាសណាប្របសម្ដេចព្រះបរមនាថរមសេមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាភ្នំពេញថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2005សូមក្រាបថ្វាយបង្គំសម្ដេចព្រះសង្ឃរាជទាំងពីរគណៈជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមថ្វាយបង្គំព្រះធរណុត្រៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈជួនរំជាតជាទីគោរពរាប់អានដ៏ខ្ពង់ខ្ពស់និងស្រឡាញ់ដ៏ជ្រាលជ្រៅបំផុតទូលព្រះបង្គំខ្ញុំប្រករណាខ្ញុំសូមទូលថ្វាយប្រគេននិងជំនាបជូនជ្រាបដូចតទៅនេះ1សម្ដេចហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលកម្ពុជានិងសហការីលោកបានអញ្ជើញមកមហាប្រាសាទខេមរិននៅថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2005ដើម្បីបង្ហាញទូលព្រះបង្គំខ្ញុំប្រកាសខ្ញុំអំពីសន្ធិសញ្ញាបំពេញបន្ថែមរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាមទៅលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985ព្រមទាំងបញ្ជាក់បន្ថែមថាបូរណភាពទឹកដី 181,035 គីឡូម៉ែត្រការ៉េនៃព្រះរាជាណាចក្រកម្ពុជាដែលអន្តរជាតិទទួលស្គាល់នៅចន្លោះឆ្នាំ 1963-1969 ពុំមានការបាត់បង់ឡើយសម្ដេចហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលកម្ពុជាលោកបានប្រកាសនៅចំពោះមុខប្រជាជាតិនិងប្រជាជនកម្ពុជារួចមកហើយថារាជរដ្ឋាភិបាលកម្ពុជានិងរដ្ឋសភាជាតិទេដែលទទួលសញ្ញាឆ្នោតពីប្រជារាស្ត្រកម្ពុជាជាអ្នកមានសិទ្ធិអំណាចនិងជាអ្នកទទួលខុសត្រូវទាំងស្រុងអំពីដំណោះស្រាយបញ្ហាព្រំដែនជាមួយសាធារណរដ្ឋសង្គមនិយមវៀតណាម2សម្ដេចក្រមព្រះនរោត្តមរណឫទ្ធព្រះប្រធានរដ្ឋសភាជាតិព្រះអង្គបានយាងមកមហាប្រាសាទខេមរិននៅថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2005ហើយបានមានបន្ទូលនិងបញ្ជាក់ច្បាស់លាស់ថាសន្ធិសញ្ញាបំពេញបន្ថែមលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985គឺត្រឹមត្រូវមិនធ្វើឲ្យបាត់បង់ទឹកដីនៃព្រះរាជាណាចក្រកម្ពុជាទេ3ព្រះរាជវង្សានុវង្សមានសម្ដេចស៊ីសវត្តជីវនមនីរៈអនុប្រធានទី1នៃព្រឹទ្ធសភាសម្ដេចនរោត្តមសិរីវុឌ្ឍឧបនាយករដ្ឋមន្ត្រីសហរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងសម្ដេចព្រះមហេសរានរោត្តមចក្រពង្សទីប្រឹក្សារាជរដ្ឋាភិបាលកម្ពុជាបានទូលថ្វាយនិងពន្យល់ទូលព្រះបង្គំខ្ញុំប្រករណាខ្ញុំថាការសម្រេចចិត្តរបស់រាជរដ្ឋាភិបាលកម្ពុជានិងរដ្ឋសភាជាតិក្នុងការដោះស្រាយបញ្ហាព្រំដែនកម្ពុជាជាមួយសាធារណរដ្ឋសង្គមនិយមវៀតណាមជាការត្រឹមត្រូវ
ដោយស្ថាប័ននីតិប្រតិបត្តិនិងស្ថាប័ននីតិបញ្ញត្តិទាំងពីរនេះជាតំណាងប្រជាជនកម្ពុជាព្រមទាំងជាអ្នកកាន់អំណាចនិងជាអ្នកទទួលខុសត្រូវពេញទីចំពោះមុខប្រជាជាតិប្រជានៃមាតុភូមិកម្ពុជានិងប្រវត្តិសាស្ត្រជាតិយើង4រដ្ឋសភាជាតិនិងព្រឹទ្ធសភាបានអនុម័តនិងពិនិត្យយល់ព្រមលើសន្ធិសញ្ញាបំពេញបន្ថែមរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាមទៅលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985រួចហើយដែរដោយផ្អែកលើហេតុផលដូចបានទូលថ្វាយប្រគេននិងជំរាបជូនខាងលើនេះទូលព្រះបង្គំខ្ញុំប្រកាសខ្ញុំសូមសម្ដេចព្រះសង្ឃរាជទាំងពីរគណៈជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះធរណន្តរៈគ្រប់ព្រះអង្គនិងជនរួមជាតិជាទីគោរពរាប់អានដ៏ខ្ពង់ខ្ពស់និងស្រឡាញ់ដ៏ជ្រាលជ្រៅបំផុតជ្រាបថាទូលព្រះបង្គំខ្ញុំប្រកាសខ្ញុំបានឡាយព្រះហលេខាលើព្រះរាជក្រមដែលប្រកាសឲ្យប្រជាច្បាប់ស្ដីពីការអនុម័តយល់ព្រមលើសន្ធិសញ្ញាបំពេញបន្ថែមរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាមទៅលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985ដើម្បីថែរក្សាសន្តិភាពនិងសេរីភាពនៅក្នុងសង្គមជាតិយើងសូមអរព្រះគុណអរព្រះគុណនិងសូមអរគុណព្រះហស្ថលេខានរោត្តមសីហមុនីហើយជាបន្តទៅទីនេះយើងក៏សូមអាននៅព្រះក្រមស្ដីអំពីប្រកាសឲ្យប្រើច្បាប់ស្ដីពីការអនុម័តយល់ព្រមលើសន្ធិសញ្ញាបំពេញបន្ថែមរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាមទៅលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985ក្នុងខ្លឹមសារដូចតទៅព្រះរាជក្រមលេខនសរកម115039យើងព្រះករណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីសមណភូមិជាតិសាសនារកតខត្តយាខេមរៈរតរាពុទ្ធិនទ្រាទ្រាមាក្សត្រខេមរិជនីសមុហភាកម្ពុជាឯករាជ្យរដ្ឋបូរណសន្តិសុភមង្គលាស្រីវិបុលាខេមរៈស្រីពិរិះព្រះចៅក្រុងកម្ពុជាធិបតីបានទ្រង់យល់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានទ្រង់យល់ព្រះចក្រិតលេខនសរកត074124ចុះថ្ងៃទី15ខែកក្កដាឆ្នាំ2004ស្ដីពីការតែងតាំងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានទ្រង់យល់ព្រះចក្រមលេខ02នស94ចុះថ្ងៃទី20ខែកក្កដាឆ្នាំ1994ដែលប្រកាសឲ្យប្រើច្បាប់ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីបានទ្រង់យល់ព្រះរាជក្រមលេខនសរកម019609ចុះថ្ងៃទី24ខែមករាឆ្នាំ1996ដែលប្រកាសឲ្យប្រើច្បាប់ស្ដីពីការបង្កើតទីស្ដីការគណៈរដ្ឋមន្ត្រីបានទ្រង់យល់
លិខិតលេខ338 1105 Perso Nover ចុះថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2005របស់ព្រឹទ្ធសភាបានទ្រង់យល់លិខិតលេខ1275 Rso ចុះថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2005របស់រដ្ឋសភាបានទ្រង់យល់សេចក្តីក្រាបបង្គំទូលថ្វាយរបស់សម្តេចប្រធានព្រឹទ្ធសភាសម្តេចក្រមព្រះព្រះប្រធានរដ្ឋសភាសម្តេចនាយករដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលកម្ពុជានិងរបស់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីប្រកាសឲ្យប្រើច្បាប់ស្តីពីការអនុម័តយល់ព្រមលើសន្ធិសញ្ញាបំពេញបន្ថែមរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាមទៅលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985ដែលរដ្ឋសភាបានអនុម័តកាលពីថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2005នាសម័យប្រជុំរដ្ឋសភាលើកទី3នីតិកាលទី3និងដែលព្រឹទ្ធសភាបានអនុម័តយល់ស្របលើទម្រង់និងគតិនៃច្បាប់នេះទាំងស្រុងកាលពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2005នាសម័យប្រជុំពេញអង្គលើកទី10នីតិកាលទី1ដែលមានសេចក្តីទាំងស្រុងដូចតទៅនេះច្បាប់ស្តីពីការអនុម័តយល់ព្រមលើសន្ធិសញ្ញាបំពេញបន្ថែមរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាមទៅលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985មាត្រា1អនុម័តយល់ព្រមលើសន្ធិសញ្ញាបំពេញបន្ថែមរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាមទៅលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985ហើយដែលសន្ធិសញ្ញាបំពេញបន្ថែមនោះត្រូវបានចុះហត្ថលេខានៅទីក្រុងហាណូយប្រទេសវៀតណាមនាថ្ងៃទី10ខែតុលាឆ្នាំ2005ដោយមានអត្ថបទទាំងស្រុងភ្ជាប់មកជាមួយនេះមាត្រា2រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាត្រូវបន្តរាល់នីតិវិធីដើម្បីអនុវត្តសន្ធិសញ្ញានេះមាត្រា3ច្បាប់នេះត្រូវប្រកាសជាការប្រញាប់ធ្វើនៅព្រះបរមរាជវាំងរាជធានីភ្នំពេញថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2005ពរល0511 513បានប្រថាប់ព្រះរាជលញ្ឆករហើយព្រះហោះលេខានរោត្តមសីហមុនីបានយកសេចក្តីក្រាបបង្គំទូលថ្វាយសូមឡាយព្រះហោះលេខាព្រះមហាក្សត្រប្រធានព្រឹទ្ធសភាហត្ថលេខាជាស៊ីមបានយកសេចក្តីក្រាបបង្គំទូលថ្វាយសូមឡាយព្រះហោះលេខាព្រះមហាក្សត្រប្រធានរដ្ឋសភាព្រះហោះលេខានរោត្តមរណរិទ្ធបានយកសេចក្តីក្រាបបង្គំទូលថ្វាយសូមឡាយប្រុសលេខាព្រះមហាក្សត្រនាយករដ្ឋមន្ត្រីហត្ថលេខាហ៊ុនសែនដើម្បីឲ្យប្រជាជាតិកម្ពុជាទាំងមូលបានយល់ជ្រួតជ្រាបកាន់តែច្បាស់អំពីគោលជំហរជាផ្លូវការរបស់រាជរដ្ឋាភិបាលកម្ពុជាពាក់ព័ន្ធនឹងការកំណត់ព្រំដែនទឹករវាងព្រះរាជាណាចក្រកម្ពុជា
និងសាធារណរដ្ឋសង្គមយុវវៀតណាមយើងសូមអានទាំងស្រុងនៅព្រះចសាររបស់ព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាផ្ញើជូនឯកឧត្តមផំវ៉ាន់ដុងដែលមានខ្លឹមសារដូចតទៅព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាឯកឧត្តមផំវ៉ាន់ដុងជាទីស្រឡាញ់រាប់អានដ៏ខ្ពង់ខ្ពស់បំផុតខ្ញុំមានបេតិកសំណោះរីករាយនិងមហាកិត្តិយសប្រកបដោយមនោសញ្ចេតនានឹករលឹកនិងផ្ញើប្រជាសារលិខិតមួយនេះដើម្បីជំរាបសួរសុខទុក្ខឯកឧត្តមដែលជាមហាមិត្តដ៏ឧត្តមរបស់ខ្ញុំក៏ដូចជារបស់ប្រជាជនកម្ពុជាគ្រប់រូបក្នុងឱកាសដ៏កម្រនេះខ្ញុំសូមសម្ដែងនៅមហាករណាធិគុណដ៏ជ្រាលជ្រៅចំពោះមនោសញ្ចេតនាមិត្តភាពដ៏ស្មោះស្ម័គ្រនិងសាមគ្គីភាពដែលឯកឧត្តមតែងបានផ្ដល់ចំពោះរូបខ្ញុំក៏ដូចជាចំពោះប្រជាជនកម្ពុជាក្នុងរយៈកាលកន្លងមកដែលយើងនិងប្រជាជនយើងទាំងពីរតែងតែរួបរួមកម្លាំងគ្នាជួយគ្នាទៅវិញទៅមកប្រកៀកស្មាគ្នាតស៊ូរំដោះប្រទេសជាតិពីសត្រូវរួមរហូតបានជោគជ័យរៀងៗខ្លួនដល់សពថ្ងៃនេះសន្និសីទកំពូលប្រជាជនអនុចិននៅទីក្រុងភ្នំពេញថ្ងៃទី1ខែមីនាឆ្នាំ1965និងទីក្រុងកងតុងថ្ងៃទី25ខែមេសាឆ្នាំ1970ការចរចារវាងខ្ញុំនិងឯកឧត្តមផ្ទាល់នៅទីក្រុងប៉េកាំងនាឆ្នាំ1964និងការជួបគ្នាជាបន្តបន្តមកទៀតក៏ដូចជាសេចក្តីថ្លែងការណ៍របស់រណសិរ្សជាតិរំដោះវៀតណាមខាងត្បូងនិងសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមដែលឯកឧត្តមជាប្រមុខនាឆ្នាំ1967សុទ្ធតែបានបញ្ជាក់ពីចំណងមិត្តភាពយុទ្ធសាមគ្គីភាពព្រមទាំងការទទួលស្គាល់ព្រំដែនបច្ចុប្បន្នរបស់កម្ពុជានិងគ្រប់អធិបតេយ្យបូរណភាពទឹកដីគ្នាទៅវិញទៅមករាល់ប្រសាសន៍ប្រកបដោយខ្លឹមសាររបស់ឯកឧត្តមក្នុងឱកាសជួបប្រស្រ័យជាមួយខ្ញុំកន្លងមកតែងតែធ្វើឲ្យខ្ញុំមានទំនុកចិត្តនឹងការកក់ក្តៅជានិច្ចចំពោះដំណោះស្រាយនានាដែលតាក់ទងទៅនឹងផលប្រយោជន៍របស់ប្រទេសយើងទាំងពីរដែលជាអ្នកភូមិផងរបងជាមួយគ្នាដ៏ល្អនិងស្មោះត្រង់ឯកឧត្តមជាអ្នកធ្លាប់សិក្សាស្រាវជ្រាវយ៉ាងច្បាស់លាស់ពីប្រវត្តិសាស្ត្រជូរចត់របស់ប្រទេសកម្ពុជាយើងខ្ញុំហើយឯកឧត្តមបានក្លាយទៅជាវីរជនមួយរូបដែលបានខិតខំពង្រីកពង្រឹងមិត្តភាពយុទ្ធសាមគ្គីភាពជាមួយប្រទេសទាំង3នៅក្នុងជ្រោយអនុចិនយើងនេះតស៊ូរំដោះប្រទេសជាតិបានជោគជ័យជាស្ថាពរហើយកំពុងកសាងប្រទេសតាមវិទ្យាសាស្ត្របច្ចេកទេសទំនើបថ្មីដើម្បីឈានទៅរកវឌ្ឍនភាពនិងសុភមង្គលឯកឧត្តមគង់យល់ច្បាស់អំពីភាពចាំបាច់ដែលប្រទេសយើងទាំងពីរត្រូវមានខ្សែព្រំដែនមួយសមភាពយុត្តិធម៌និងមានផលប្រយោជន៍ទាំងសងខាងជំហរនេះហើយដែលខ្ញុំសង្កេតឃើញថាអ្នកដឹកនាំរដ្ឋាភិបាលយើងទាំងពីរកំពុងយកចិត្តទុកដាក់ចរចារកដំណោះស្រាយបញ្ហាព្រំដែនដើម្បីកសាងខ្សែព្រំដែនមួយឲ្យក្លាយទៅជាខ្សែព្រំដែនសន្តិភាពសន្តិសុខស្ថិរភាពមិត្តភាពនិងសហប្រតិបត្តិការឆ្លៀតឱកាសនេះដែរខ្ញុំក៏សូមកោតសរសើរនិងគាំទ្រដោយស្មោះចំពោះជំហរដ៏មឹងម៉ាត់ប្រកបដោយសុឆន្ទៈ
របស់ឯកឧត្តមអគ្គលេខាធិការគណៈបកកុម្មុយនីសវៀតណាមលេខាភីវក្នុងឱកាសទស្សនកិច្ចនៅកម្ពុជាថ្មីថ្មីនេះដែលចង់ឲ្យបញ្ហាព្រំដែននៃប្រទេសយើងទាំងពីរត្រូវបានដោះស្រាយចប់មុនដំណាច់ឆ្នាំ2000នេះក៏ប៉ុន្តែក្នុងដំណើរការចរចានានាដើម្បីកំណត់ព្រំដែនសមុទ្រនៃប្រទេសយើងទាំងពីរនោះខ្ញុំបានទទួលរបាយការណ៍ថានៅមានការខ្វែងគំនិតគ្នានៅឡើយដែលចាំបាច់ខ្ញុំយល់ថាមានតែឯកឧត្តមដែលជាមហាមិត្តរបស់ខ្ញុំទេដែលលោកមានការយោគយល់បញ្ហាហើយអាចជួយតម្រង់ទិសឲ្យគណៈកម្មការចម្រុះកិច្ចការព្រំដែនប្រទេសយើងទាំងពីរមានពន្លឺក្នុងការស្វែងរកដំណោះស្រាយមួយសមហេតុសមផលស្របតាមផលប្រយោជន៍របស់ប្រជាជនយើងទាំងពីរឯកឧត្តមជាទីរាប់អានដ៏ខ្ពង់ខ្ពស់បំផុតក្នុងប្រវត្តិសាស្ត្រកម្ពុជាទឹកដីកម្ពុជាក្រោមទាំងមូលបានបាត់បង់រួចទៅហើយបន្តមកកោះត្រល់ដែលវៀតណាមឲ្យឈ្មោះថាហ្វូកុកនិងកោះមួយចំនួនដែលស្ថិតនៅខាងត្បូងខ្សែបន្ទាត់ព្រះវិហារក៏បន្តបាត់ទៀតដោយសារចររបស់អគ្គទេសាភិបាលបារាំងថ្ងៃទី31ខែមករាឆ្នាំ1939ម្យ៉ាងវិញទៀតកាលពីឆ្នាំ1964រាជរដ្ឋាភិបាលកម្ពុជាពេលនោះបានយកផែនទី1ដែលបោះពុម្ពដោយក្រមភូមិសាស្ត្រកម្ពុជាផ្អែកតាមផែនទីបារាំងរបស់ Service Hydrographic ខ្នាត1/300,000ភ្ជាប់ជាមួយផែនទីដីគោកទៅឲ្យអន្តរជាតិទទួលស្គាល់និងបានតម្កល់ទុកនៅអង្គការសាប្រជាជាតិនោះគឺយើងបានគូសខ្សែព្រះវិហារជាព្រំដែនសមុទ្រជាមួយវៀតណាមផងដែរផែនទីនិងឯកសារទាំងអស់នោះហើយដែលអតីតរដ្ឋាភិបាលរបស់ខ្ញុំអតីតរដ្ឋាភិបាលសាធារណរដ្ឋប្រជាមិត្តកម្ពុជារដ្ឋកម្ពុជានិងរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នកំណត់ថាជាព្រំដែនបច្ចុប្បន្នរបស់កម្ពុជាដូច្នេះហើយខ្ញុំយល់ឃើញថាសម័យកាលបច្ចុប្បន្ននេះដែលសកលលោកទាំងមូលកំពុងស្វែងរកការសម្របសម្រួលអំពីព្រំដែនយើងគួរយកខ្សែព្រះវិហារនេះដើម្បីខណ្ឌព្រំសីមាដែនសមុទ្ររបស់ប្រទេសយើងទាំងពីរដើម្បីទុកឲ្យកូនចៅយើងជំនាន់ក្រោយទទួលបាននៅមរតកមួយដ៏ច្បាស់លាស់សម្រាប់ការគ្រប់គ្រងនិងអភិវឌ្ឍប្រទេសរៀងៗខ្លួនជាទីបញ្ចប់ខ្ញុំសូមសម្ដែងនៅក្តីសង្ឃឹមជឿជាក់ថាប្រទេសយើងទាំងពីរនឹងបន្តអនុវត្តគំរូវីរភាពរបស់យុទ្ធជនយុទ្ធនារីយើងដើម្បីរក្សាមិត្តភាពសាមគ្គីភាពសហប្រតិបត្តិការដ៏យូរលង់រវាងប្រជាជននិងប្រជាជាតិយើងទាំងពីរខិតខំកសាងខ្សែព្រំដែនគោកនិងសមុទ្រឲ្យបានទៅជាខ្សែព្រំដែនមួយសន្តិភាពសន្តិសុខស្ថិរភាពមិត្តភាពនិងសហប្រតិបត្តិការឲ្យបានមុនឆ្នាំ2000ស្របតាមបំណងប្រាថ្នារបស់ប្រជាជនយើងទាំងពីរសូមឯកឧត្តមទទួលនឹងការនឹករលឹកនិងការរាប់អានប្រកបដោយមនោសញ្ចេតនាជាភេតរៈដ៏ខ្ពង់ខ្ពស់បំផុតពីខ្ញុំធ្វើនៅព្រះបរមរាជវាំងរាជធានីភ្នំពេញថ្ងៃទី27ខែកញ្ញាឆ្នាំ1999ព្រះហស្ថលេខា
នរោត្តមសីហនុជាមួយនេះដែរយើងសូមអាននៅខ្លឹមសារទាំងស្រុងដែលសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីព្រះរាជាណាចក្រកម្ពុជាផ្ញើសារនៅថ្ងៃទី21ខែសីហាឆ្នាំ2015តាមទូរស័ព្ទជូនឯកឧត្តមសមរង្ស៊ីអំពីផែនទីនិងព្រំដែនរបស់កម្ពុជាដែលមានខ្លឹមសារដូចតទៅជូនឯកឧត្តមសមរង្ស៊ីសង្កឹមថាឯកឧត្តមនឹងយល់ពីគោលបំណងដែលខ្ញុំផ្ញើជូនឯកឧត្តមនៅព្រឹទ្ធសារព្រះមហាក្សត្រនិងច្បាប់តាក់ទងទៅនឹងសន្ធិសញ្ញាព្រំដែនកម្ពុជាវៀតណាមខ្ញុំបានផ្ដល់ឱកាសច្រើនណាស់ហើយសម្រាប់ការយល់របស់ឯកឧត្តមនិងសហការីឯកឧត្តមតែដូចមិនយល់សោះរហូតបន្តប្រើពាក្យផែនទីคล้ายๆម្សិលមិញក្រោយពេលផ្ទៀងផ្ទាត់ផែនទីយកពីអង្គការសហប្រជាជាតិតំណាងគណៈបកឯកឧត្តមបាននិយាយថាអ្នកនិយាយជាសិទ្ធិរបស់បុគ្គលមិនតាក់ទងនឹងគោលជំហរគណៈបកទេសង្កឹមថាឯកឧត្តមនឹងណែនាំដល់អ្នកដែលបញ្ចេញយោបល់ទាំងនោះឲ្យយល់ដោយរាប់ទាំងប្រាប់ពួកគេឲ្យដឹងអំពីច្បាប់តាក់ទងនឹងសន្ធិសញ្ញាបំពេញបន្ថែមរវាងកម្ពុជានិងវៀតណាមលើបញ្ហាព្រំដែនផងខ្ញុំនឹងឲ្យផ្សព្វផ្សាយនៅឯកសារទាំងអស់រាប់ទាំងលិខិតរបស់សម្ដេចឪផ្ញើជូនអតីតនាយករដ្ឋមន្ត្រីវៀតណាមផាំវ៉ាន់ដុងកាលពីឆ្នាំ1999សូមយកខ្សែព្រះវិយាជាខ្សែព្រំដែនទឹករវាងកម្ពុជានិងវៀតណាមខ្ញុំសង្ឃឹមថាឯកឧត្តមនឹងអប់រំផ្ទៃក្នុងបកកុំឲ្យធ្វើសកម្មភាពទុច្ចរិតបំផ្លាញការខិតខំរបស់រាជរដ្ឋាភិបាលលើការងារព្រំដែនដែលត្រូវបានកំណត់ដោយច្បាប់តាមរយៈការពន្យល់ដ៏តិចតួចនេះឯកឧត្តមអាចយល់ថាហេតុអ្វីបានជាលោកហុងសុកហួរត្រូវចាប់ខ្លួននិងសកម្មភាពផ្លូវច្បាប់និងត្រូវប្រកាន់យកសម្រាប់អ្នកណាក៏ដោយដែលនិយាយថាផែនទីคล้ายๆធ្វើសកម្មភាពញុះញង់បោកប្រាស់ប្រជាពលរដ្ឋបង្កអស្ថិរភាពដើម្បីកេងចំណេញយកស្លឹកឆ្នោតដោយមិនគិតពីផលប្រយោជន៍ស្របច្បាប់របស់ជាតិនិងប្រជាជននោះឡើយឯកឧត្តមអាចចោទសួរខ្ញុំថាបើមានផែនទីត្រឹមត្រូវហើយថែមទាំងមានច្បាប់គាំពារទៀតហេតុអ្វីចាំបាច់ទៅសុំខ្ចីផែនទីពីអង្គការសហប្រជាជាតិនិងពីប្រទេសផ្សេងទៀតត្រង់ចំណុចនេះឯកឧត្តមអាចយល់ពីបំណងល្អរបស់ខ្ញុំដែលចង់ឲ្យខ្មែរទាំងអស់ឯកភាពគ្នាលើផែនទីងីស្រួលរួមគ្នាការពារទឹកដីតាមផែនទីដែលរាជរដ្ឋាភិបាលមានយើងខ្ចីផែនទីពីសាប្រជាជាតិនិងប្រទេសផ្សេងទៀតមកផ្ទៀងជាមួយផែនទីផ្លូវការរបស់កម្ពុជាដែលស្របតាមមាត្រា2នៃរដ្ឋធម្មនុញ្ញនិងមានច្បាប់ធានាលើកិច្ចការព្រំដែនកម្ពុជាវៀតណាមយើងធ្វើនេះក៏ចង់ធានាដំណាភាពក្នុងចំណោមជាតិយើងកុំឲ្យចោតប្រកាន់គ្នាថាផែនទីនេះត្រឹមត្រូវផែនទីនោះคล้ายๆរាប់ទាំងផែនទីឯកឧត្តមដែលទិញក្នុងតម្លៃ$168ក៏បានយកមកផ្ទៀងផ្ទាត់រួចហើយដោយរាជមនុស្សសភា
មុនឯកឧត្តមផ្ដល់ផែនទីឲ្យរៀបនឹងសភាទាំងឯកឧត្តមទាំងអ្នកគ្រប់គ្រងអះអាងថាជាផែនទីត្រឹមត្រូវហើយចោទថាផែនទីរដ្ឋាភិបាលជាផែនទីខ្លាំងខ្លាយឬផែនទីចោលពេលនេះអ្វីៗច្បាស់ហើយផែនទីត្រឹមត្រូវរបស់ឯកឧត្តមខ្វះពីផ្ទាំងសូមរកមកបង្គ្រប់ឲ្យរាជមនុស្សសភាសម្រាប់ការស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រសូមឯកឧត្តមកុំបន្ទោសខ្ញុំថាប្រះល្បិចយកសัตว์មានពឹសចេញពីរូងព្រោះផែនទីត្រឹមត្រូវរបស់ឯកឧត្តមសាហាវជាងសัตว์អាសេរពឹសទៅទៀតព្រោះផែនទីនេះមិនត្រឹមតែបោកប្រាស់ប្រជាជនប៉ុណ្ណោះទេតែផែនទីនេះបានធ្វើឲ្យសហការីឯកឧត្តមខ្លះជាប់គុកនិងខ្លះទៀតកំពុងរត់គេចខ្លួនខ្ញុំសង្ឃឹមថាចាប់ពីនេះតទៅបញ្ហាព្រំដែនពិសេសព្រំដែនកម្ពុជាវៀតណាមលែងคล้ายទៅជាលបែងនយោបាយបោកប្រាស់ប្រជាជនពីសំណាក់ឯកឧត្តមផ្ទាល់និងមនុស្សក្នុងគណៈបកឯកឧត្តមតទៅទៀតខ្ញុំនឹងចូលរួមកំដរឯកឧត្តមនៅគ្រប់ទម្រង់លេងនិងគ្រប់កលតិស័កគ្រប់រដូវកាលនិងគ្រប់រសជាតិក្តៅត្រជាក់ផ្អែមល្វីងជូរចត់ឡាក់ខ្ញុំកំដរឯកឧត្តមបានទាំងអស់ដោយដែលឯកឧត្តមធ្លាប់បានធ្វើចំពោះខ្ញុំកន្លងមកតាំងពីមានស៊ីអត់សែនមានសែនអត់ស៊ីរហូតមកដល់វប្បធម៌សន្តានាដែលយើងបានរួមគ្នាកសាងឡើងដែលជាប្រយោជន៍សម្រាប់ជាតិនិងប្រជាជនយើងវែងឆ្ងាយទៅមុខទៀតសូមឯកឧត្តមទទួលនូវការរាប់អានពីខ្ញុំហ៊ុនសែន